ការងារពេលយប់នៅលើកប៉ាល់អូយកម្មករខ្មែរយើងពេលធ្វើការយប់អូយងុយដេកសាហាវហ្មងទម្រាំតែបានឡើយគេហៅកសោបឃើញទេគេអត់តន់ក្រាលហើយគេអត់ក្រាលទេមើលទៅនេះអត់ក្រាលកស៊ូទេមើលអត់ក្រាលហើយអាកូនក្មេងទាញសហ្នឹងគេហៅហ្វូមគេសម្រាប់ញាត់នៅគៀនកកប៉ាល់ការពារកុំឲ្យក្រុងកពេលយើងដាក់ក្រុងកទៅកុំឲ្យគេវាដាច់ក្រុងខូចហើយអាក្រុងនៅក្រោមក្រាលពណ៌គ្រប់ពណ៌ចម្រុះហ្នឹងអាហ្នឹងសិតតែក្រុងប៉ុន្តែខ្មែរយើងជនជាតិសៀមគេហៅកសោបប៉ុន្តែអាហ្នឹងគេហៅដុំក្រុងខ្មែរយើងហៅក្រុងធម្មតានឹងឯងហើយនេះហើយគាត់រៀបចំបិទណាបិទអាហ្វូមសហ្នឹងគៀនជាងហ្នឹងបងប្អូនគេបិទចឹងឯងបងប្អូនឆ្ងល់ទេមែនអត់អាហ្វូមហ្នឹងគេហ្វូមហ្នឹងស្នោបងប្អូននៅភាសាសៀមគេហៅហ្វូមយើងហៅស្នោធម្មតាហ្នឹងឯងនៅនេះធ្វើការជាធម្មតាពេលយប់អញ្ចឹងម៉ោង11 12បានឡើងពីការងារហើយតម្រាំងូតទឹកងូតអីហើយតម្រាំបានដេកពួនបងប្អូនអើយម៉ោង2ម៉ោង3